ឡូសួស្តីបងប្អូនអរគ្នា ថ្ងៃនេះមានវត្ថុចង់បង្ហាញវត្ថុមង្គលដែលទុកគ្រប់ថែសារផ្ទាល់ខ្លួនមានពីរអង្គដែរគឺមួយខ្នាយតាន់មួយអង្គហើយនឹងខ្នាយមួយអង្គទៀតអស់ពីរទុកថែសារណាផ្កាដាំងអីសិលសមិញនេះ14រោចស្អាតណាស់បងប្អូនតពីដូនពីតាមក ងាយមានថ្ងៃសិលងាយមានទេតពីដូនតាថ្ងៃសិលថ្វាយមានផ្លែឈើអីថ្វាយក៏មានការមានភ្ញៀវហ្នឹងដាក់ទៅសុំសនុកសុខសប្បាយជាជុំរហូតតាំងពីជាគ្រប់ថែសារមកដល់សុំសនុកសុខសប្បាយសុខរហូតហ្នឹងមិនបញ្ហាអីទេបងមង្គលចឹងហើយបងប្អូនស្អាតណាស់។